បាទជំរាបសួរបងបងប្រើហ្គាសទឹកចិត្តមួយឆ្នាំហើយបងណា បាទបង បាទបងសុំបទពិសោធន៍បងយល់ឃើញយ៉ាងម៉េចដែរបងបន្ទាប់ពីយើងប្រើចិត្តមួយឆ្នាំនេះមក បាទរយៈកាលជិតមួយឆ្នាំនេះមកតាំងពីខ្ញុំដាក់ដំបងវាប្លែកប្លែកមែនតើបង បាទ ដោយសារអីតាំងពីយើងមិនទាន់ដាក់ម៉ាស៊ីនយើងវាញាក់ បាទបាទ បាទឆេះអត់ស្មើ បាទ ដល់បន្ទាប់ពីយើងប្រើមកបន្តបន្ទាប់ដល់ខែទី1ទី2ទី3ឡើងរហូតដល់ជិតមួយឆ្នាំនេះ បាទ វាប្លែកទាំងអស់ប្លែកទាំងស្ងាត់ម៉ាស៊ីនប្លែកទាំងស៊ីសាំង អញ្ចឹង បាទសាំងយើងចំណេញពី2លីត្រទៅ2លីត្រកន្លះឯណោះ អូ រត់ ក្នុង100គីឡូបង បាទក្នុង100គីឡូបាទ កម្មរីបងខ្ញុំឃើញម៉ាស៊ីនដូចប្លែកបងម៉ាស៊ីនបងប្រហែលដូចយើងធំជាងគេនេះ អូម៉ាស៊ីនអានេះធំជាងអាអឺ09ចុះ អញ្ចឹងបង បាទនេះ010វាស្មើនឹង2.4 អូ បាទតាំងវិញបើយើងចាក់ក្រុមហ៊ុនផ្សេងរបស់ក្រុមហ៊ុនផ្សេងមួយនោះវាញាក់ អញ្ចឹងណាពីមុន បាទបាទពីមុនញាក់ បាទ របស់ខ្ញុំរើសសាំង អូ ដល់ចាក់ក្រៅពីក្រុមហ៊ុនមួយហ្នឹងវារត់ស្រួល បាទបាទ បាទ OK ដល់ពេលឥឡូវលែងហើយ លែងហើយឥឡូវលែងហើយរត់ស្មើសាំង ក្រុម អី ហ៊ុនណាក៏ ក៏អត់រើសដែរ បាន ក្រុមហ៊ុនណាក៏បានលែងរើសហើយតាំងពីដាក់ហ្គាសទឹកមក OK បង បាទ ហើយពាក់ព័ន្ធកម្ដៅម៉ាស៊ីនមិនដែរបងមានចាប់អារម្មណ៍កម្ដៅម៉ាស៊ីនទេ បើកម្ដៅម៉ាស៊ីនដូចត្រជាក់ជាងមុន ជាក់ជាងមុនមកណា បាទបើយើងក្រងទីចេញទឹកឡានយើងចាស់មែនតែក្រងទីចេញទឹកឥឡូវ ឥឡូវឥឡូវចាញ់ទឹក ចេញទឹក ហើយពីមុន ពីមុនអត់ទេស្ងួតចាស់ សម្ាំងអត់មានធ្លាក់ទឹកអីតិចទេ អូឥឡូវចាញ់ទឹកដូចឡានថ្មីអញ្ចឹងបងណា ឡានថ្មីអញ្ចឹងឡានយើងចាស់មែនតែក្រងទីចេញទឹក OK បង បាទបាទ បាទអរគុណច្រើនបង បាទ តានេះបង អរគុណ អញ្ជើញមកធ្វើការថែទាំបាទ free ណាបងណា បាទបងបាទ អរគុណច្រើនបង បាទ ជម្រាបលាបង អរគុណច្រើនជំរាបលាបង បាទ ជំរាបលាបាទ